អ្នកសាច់ត្រឹកត្រឹកច្រើនណាស់ភ្នាទេសចរជានឹងអន្តរជាតិមកមើលសំរិទ្ធិនៅអង្គរមានរត់ចំនួនរហូតទៅដល់ជាង1000នាក់បងបងប្រកាសជាបានជ្រៀមព្រឹត្តិការសំរិទ្ធិគឺជាព្រឹត្តិការដ៏មហាអច្ចាមួយដែលមានការកាត់មានឡើងចំនួន2រដូវកាលនៅក្នុងមួយឆ្នាំគឺកាត់ឡើងនៅក្នុងខែមីនានិងខែកញ្ញានៅក្នុងនោះចែកចែងជា2រដូវរដូវប្រាំងនិងរដូវវស្សា ស្របនៅពេលបច្ចុប្បន្ននេះការកើតឡើងនៅក្នុងពេលឫត្រីឬហៅថាសមឫត្រីនេះការនៅក្នុងระดับបសាសា គឺនៅក្នុងអំឡុងខែកញ្ញាចំណែកនៅក្នុងរដូវប្រាំងអំឡុងខែមីនានេះវិញកើតឡើងនៅក្នុងថ្ងៃទី21 22 23ខែមីនាឆ្នាំ2024នេះយ៉ាងណាមិញបើយោងទៅតាមការបញ្ជាក់ព្រឹត្តិការសំរិទ្ធិត្រីនេះមានភ្នាក់ងារទិសចិននិងអន្តរជាតិយ៉ាងហោចណាស់ជាង1000នាក់ទៅទស្សនានៅព្រឹត្តិការដ៏អស្ចារ្យនេះដើម្បីទៅមើលប្រាសាទអង្គរវត្តដែលគឺ ព្រះអាទិត្យះចំគណ្ដាគម្ពូ5ប្រសាទដោយនៅក្នុងនោះផងដែរដែលពលរដ្ឋប្រជាជនទូទៅដែលបានទៅទស្សនាហើយពិតជាមានសេចក្តីរំភើបអស្ចារ្យឧបមានឹងមានការកោតសរសើរយ៉ាងខ្លាំងចំពោះមហាព្រឹត្តិការដែលកើតមានឡើងនៅក្នុងគណ្ដាប្រាសាទអង្គរវត្តនៅក្នុងនោះគឺមានប្រជាជនផ្សេងអ បន្តជាមានសេចក្តីស្បាយរីរាយយ៉ាងខ្លាំងក្លាបានក្រោកតាំងពីម៉ោង3ទៀបភ្លឺម៉ោង4ទៀបភ្លឺដើម្បីអង្គួយធ្វើប្រតិការស້ອមរេត្រីនៅក្នុងមួយថ្ងៃកាត់ឡើងចំនួន2ដងពេលព្រឹកនឹងពេលល្ងាចចំពោះពេលល្ងាចដែលកាត់មានឡើងនៅក្នុងអំឡុងវេលាម៉ោង5ទៅម៉ោង6ល្ងាចដែលថ្ងៃត្រូវលិចលំលំ នៅក្នុងនោះផងដែរគឺនឹងរៀបចំនៅកណ្ដាលប្រាសាទអង្គវត្តនេះយ៉ាងណាមិនដូចចំណកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀនញាក់សាច់ត្រឹកត្រឹកតែម្ដងមកយើងទៅតាមការបញ្ជាក់របស់រដ្ឋបាលខេត្តសិមរៀមបានបញ្ជាក់ដូចថាភ្នៅទេសាចរជានឹងអន្តរជាតិចំនួន1154នាក់ បានចូលទស្សនានិងផ្តិតជោគរូបភាពនៅព្រះអាទិត្យរះចំកណ្ដាកម្ពុជា5ប្រសាសន៍នៅប្រាសាទអង្គវត្តឬហៅថាព្រឹត្តិការសមរិទ្ធិត្រីកាលពីថ្ងៃទី21ខែមីនាឆ្នាំ2024នៅប្រាសាទអង្គវត្តដែលមានភញើចូលទស្សនាថ្ងៃរះចំកណ្ដាកម្ពុជា5ប្រសាសន៍ចំនួន10,154អ្នកនៅក្នុងនោះភញើបរទេសដែលមានចំនួន ប៉ុន្មានជា2575នាក់ក្នុងភ្នាយខ្មែរដែលមានចំនួន7579នាក់ដើម្បីបដិដយករូបភាពនិងប្រតិការស້ອមរេរ្តៃដល់អចารย์នៅក្នុងទឹកដីនៃទីក្រុងអង្គរប្រាសាទចំពោះព្រះអតីតអ្នកចំកណ្ដាលកម្ពុជាប្រាសាទកើតឡើងនៃប្រាសាទអង្គរវត្តឬក៏ហៅថាស້ອមរេរ្តៃនោះគឺមាន តារាល្បីៗជាច្រើនបានចូលរួមនៅក្នុងព្រឹត្តិការណ៍នោះផងដែរមានដូចជាតារាចម្រៀងខេមរ៉ាស្រីមុនតារាសម្ដែងឌីសូនីតានិងក៏ដូចជាតារាល្បីៗជាច្រើនទៀតដែលមិនអាចរៀបរាប់អស់សូមរៀបរាប់មានន័យថាពេលថ្ងៃនិងពេលយប់គឺមានរយៈពេលស្មើគ្នាដោយខុសពីធម្មតាខ្លាំងហើយខ្លះទៀតនឹងឯ គឺរយៈពេលយកវែងជាងពេលថ្ងៃក្លះទៀតគឺថ្ងៃវែងជាងពេលយប់ប៉ុន្តែចំពោះព្រឹត្តិការណ៍សំរិទ្ធិត្រីគឺជាព្រឹត្តិការណ៍ទូទៅរបស់ភពផែនដីដើ ត្រាំត្រូវយប់ស្មែនឹងពេលថ្ងៃថ្ងៃស្មែនឹងពេលយប់ប៉ុន្តែសមរិទ្ធិត្រីនៅអង្គវត្តរបស់យើងគឺជាព្រឹត្តិការអាចារ្យមួយពីព្រោះតាមព្រឹត្តិការនេះកាត់ឡើងចែងអំពីការរៀបចំបែបផ្លង់ស្ថាបត្យកម្មរបស់ប្រសាទអង្គវត្តនឹងត្រូវបានកាត់ចែងជាអភូតហេតុធម្មជាតិពលគឺកាត់មានឡើងតាមគោលចររបស់ព្រះអាតិតនេះគឺជាកំណត់ នឹងការច្នៃប្រឌិតដ៏អស្ចាររបស់បព្វកបរខ្មែរហើយចំពោះថ្ងៃរះចំកណ្ដាលកម្ពុជាប្រាំប្រាសាទបែបនេះគឺមានតែនៅកម្ពុជាតែប៉ុណ្ណោះហើយថាព្រឹត្តិការណ៍សំរិទ្ធិត្រីនៅអង្គរវត្តនឹងកើតមាន2ដងរៀងរាល់មួយឆ្នាំគឺនៅក្នុងរដូវប្រាំងនិងរដូវវស្សាដែលរដូវប្រាំងចាប់ពីខែមិនិនាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23និងរដូវវស្សានៅក្នុងអំឡុងខែកញ្ញា ដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like